អញបានរកដល់ទៅ1200ដុល្លារជាមួយនឹងគូបតា leasing Cambodia ហើយអ្នកតែគាត់ចង់កក់ប្រាក់កក់អីហ្នឹងគឺទិញឥឡូវគឺចំណេញប្រហែលគិតមើល1200ថែមតិចតួចជាម៉ូតូបានជិះនេះចាតើតើសួរប៉ាមានបន្ថែមពីភ្នាក់ងារចាយចាយគូបតាណាមួយដែលនៅជិតផ្ទះរបស់លោកអ្នកបំផុតចានឹងអរគុណទៅកាន់ Modula ចាសម្រាប់អ្នកដែលគាត់មានបញ្ហាមាត់ធ្មេញហើយចង់បានសុខភាពមាត់ធ្មេញល្អហើយប្រើថ្នាំមាត់ធ្មេញទៅចំណេញព្រោះ Modula ប្រើម្ដងតែប៉ុនក្រពោតតែប៉ុណ្ណោះចឹងអាចតាក់ទងទៅ Modula 012 816671ចានឹងអរគុណបន្តទៀតទៅកាន់អូសេឡាចាសម្រាប់អ្នកដែលគាត់ចង់បានតក្រាដែលមានគុណភាពខ្ពស់ហើយវាមានកម្រិត pH 8អ្នកដែលគាត់ឡើងជាអាស៊ីតគាត់អាចប្រើបានដែរអាចញ៉ាំមួយទឹកដែរធម្មជាតិអូសេឡាទៅវាជួយបញ្ចុះកម្រិតជាតិអាស៊ីតនៅក្នុងរាងកាយរបស់លោកអ្នកបានយ៉ាងល្អហើយក៏អាចយកមកឆុងទៅដោះគោសម្រាប់កូនទុយទុយរបស់លោកអ្នកបានផងដែរតែតាំងទៅអូសេឡា0159842152ចាសអរគុណតោះសុំសំណួរស្នេហាមកចាសសុំសំណួរស្នេហាមួយមកពីខាងប្រេម ABC ដែលគាត់ឆាតមកតាម page ABC ហ្នឹងគឺគាត់មានបញ្ហារឿងគ្រួសាររបស់គាត់ហ្នឹងកញ្ញាគីឡូដោយសារតែក្រុមគ្រួសាររបស់គាត់ហ្នឹងគឺខាងប្រុសដែលគាត់តាក់ទងមកនេះគឺគាត់ប្រាប់ថាឪពុកម្ដាយរបស់គាត់គឺអពើញចិត្តជាមួយនឹងសង្សាររបស់គាត់ឯងព្រោះគាត់បានណែនាំសង្សាររបស់គាត់ហ្នឹងគឺទៅឲ្យឪពុកម្ដាយបានស្គាល់អញ្ចឹងតែឪពុកម្ដាយអពើញចិត្តដោយសារតែគេមើលទៅលើចាទ្រព្យសម្បត្តិខាងស្រីចានិយាយរួមគឺខាងស្រីគាត់អត់សូវមានលទ្ធភាពអីចឹងណាដល់ពេលអញ្ចឹងទៅគឺឪពុកម្ដាយគាត់ប្រាប់ថាគាត់ដែរទៅឆ្លាញ់ធ្វើអីមនុស្សអត់មានទ្រព្យមានអីផងហ្នឹងហើយញ៉ៃយកគេទៅយកទៅដូចទៅលួចបំណុលគេហ្នឹងព្រោះឪពុកម្ដាយនាងអីជាពាក់បំណុលគេអីចឹងណាហើយដល់ពេលអញ្ចឹងគាត់ក៏ព្យាយាមញ៉ៃលួងលោមជាមួយឪពុកម្ដាយរបស់នាងឪពុកម្ដាយរបស់គាត់ដែរតែឪពុកម្ដាយរបស់គាត់គឺដាច់ខាតគឺឲ្យគាត់យកបងស្រីហ្នឹងឯងហើយឥឡូវនឹងគាត់តេតើមកថាគាត់គួរត្រូវធ្វើម៉េចព្រោះសំខាន់សង្សាររបស់គាត់ដឹងថាឪពុកម្ដាយនឹងគឺពេញចិត្តគាត់ដែរហើយដល់ពេលអញ្ចឹងក៏និយាយថាឲ្យអន់ចិត្តណាអន់ចិត្តហើយក៏អត់សូវហ៊ានចោលតេតឹងជាមួយបងប្រុសដែរចាហ្នឹងហើយចុះមិនទៅខាងប្រុសគេមិនគេនៅមិនបងប្រុសគឺស្រឡាញ់បងស្រីហ្មងតែខាងស្រីនឹងគាត់មានអារម្មណ៍ថាអន់ចិត្តខ្លួនឯងហ្នឹងហើយចាប៉ះចង់ថាបន្ទាប់ពីយកទៅជួបគ្រូសាស្ត្រហើយគេអត់ពេញចិត្តមើលតែកັບកាយាខាងប្រុសយ៉ាងម៉េចគេមានបដូរអត់តែអ្នកដែលតេតើមកយើងខាងប្រុសហេបងប្រុសហ្មងគាត់សួរថាម៉េចចឹងគាត់សួរថាឥឡូវគាត់គួរធ្វើម៉េចព្រោះមកខាងគ្រូសាស្ត្រមកខាងមនុស្សដែលយើងស្រឡាញ់ព្រោះសង្សាររបស់គាត់ហ្នឹងគឺគាត់ស្រឡាញ់ខ្លាំងណាស់ហើយទោះគាត់មានលទ្ធភាពមានអីក៏ដោយក៏គាត់នៅពេញចិត្តដែរតែឪពុកម្ដាយរបស់ខាងប្រុសគឺអត់ពេញចិត្តទេចា៎ហ្នឹងហើយហើយបើទិញចំណាយសង្សាររបស់បងប្រុសវិញគឺនៅពេលដែលដឹងថាឪពុកម្ដាយរបស់បងប្រុសពេញចិត្តគឺៀបថាវាអត់លែងហ៊ានដូចមុនណាណងៃចង់ថារឿងនេះសារតែគាត់អត់សូវមានលទ្ធភាពមានអីឥឡូវហ្នឹងគាត់រៀងរែកចិត្តទៅត្រូវគេរៀងសង្សាហើយហ្នឹងគ្រួសារគ្រួសារណងៃបើសម្រាប់ខ្ញុំចង់ថាបើសម្រាប់កំណត់បាក់គីឡូហ៎ចាចាបើបាយស្រាញ់គ្នាមិនបាយតស៊ូទៅហើយហៅអាជីពឬក៏ហៅអីមកសាងមួយគ្នាទៅដើម្បីឲ្យគ្រួសារបងឯងមើលដឹងថាអឺយើងស្រឡាញ់គ្នាយើងអាចចាប់ដៃគ្នាមានបានចាឲ្យតែយើងមានកំណត់យើងអាចហៅលុយបានតាមក្រោយឯងប៉ុន្តែបើសិនជាក្នុងម្លងពេលឥឡូវព្រោះមើលទៅគាត់រៀងរាចែករាចិត្តដែរព្រោះធម្មតាមនុស្សបើសិនជាគាត់ពិតជាច្បាស់លាស់ថាស្រឡាញ់គ្នាមែនគាត់តស៊ូមួយគ្នាឯងទោះបីជាមានរនាំងឧបសគ្គអីចូលមកបំបែកមិនក៏ដោយក៏ពួកគាត់នៅតែមោះមុតមួយគ្នាដែរប៉ុន្តែមើលទៅស្នេហាពួកបងឯងខាងស្រីក៏អញ្ចឹងដែរគ្រាន់តែមានឧបសគ្គមកបន្តិចតួចចាប់ដើមមានអារម្មណ៍ថារាថយមានអារម្មណ៍ថាវាមិនដឹងតស៊ូដើម្បីអីទៀតណាបើអត់ចង់តស៊ូកុំបាច់សាងវាឡើងមកអីព្រោះបាយដឹងហ្នឹងថាពីដំបូងមិនព្រោះពេលទៅស្រឡាញ់គេគេនឹងហាងស្រីអត់សូវមានទៅហ្នឹងហើយចាហើយឥឡូវបងអាចទទួលយកបានតែសំខាន់គឺឪពុកម្ដាយក៏មិនអាចទទួលយកបានចង់បាននិយាយថាបើស្រឡាញ់គ្នាពិតប្រាកដមែនតែនិយាយមួយខាងស្រីទៅថារឿងប៉ុណ្ណឹងវាមិនជាធំទេយើងតស៊ូមួយគ្នាទៅហើយខំប្រឹងឲ្យខាងស្រីធ្វើការឬក៏រស់ស៊ីឬក៏ចាប់ដៃសាងអាជីពអីមួយគ្នាទៅតែមានបានយកមកឲ្យគាត់មើលឃើញទៅម៉ែឪណាទៅដាច់ចិត្តចោលកូនជាងហ្នឹងក៏អាចគ្រាន់តែជាការនេះអីអញ្ចឹងណាហ្នឹងហើយជួនកាលចែរបៀបថាពុកម្ដាយធម្មតាពុកម្ដាយគាត់ស្រឡាញ់កូនគ្រប់គ្នាហើយហើយបើឃើញកូនទៅរកអ្នកដែលគាត់អត់សូវមានលទ្ធភាពក៏គាត់បៀបថាគាត់បារម្ភពីកូនដែរអញ្ចឹងកញ្ញាគីលូប៉ុន្តែបើសិនជាបងប្រុសគាត់អាចវិធីសាស្ត្រដោះស្រាយជាមួយគ្រួសារព្រោះគ្រួសារក៏មិនបង្ខំឲ្យគាត់ទៅរៀបការណែគាត់ថាឲ្យផ្ដាច់តំណែងទៅនឹងអីអញ្ចឹងឥឡូវបងឯងទៅមានច្រកចាញ់បងមិនគួរយករឿងហ្នឹងមកធ្វើជាលេសដល់ថាគួរយកសង្សារឬក៏តាមគួរតាមម៉ែឪចាអានឹងមានរកថាគាត់រៀចាប់តៃចាចាហើយទៅនិយាយមើលខាងសង្សារស្រីវាយមើលថាមើលទៅយើងអាចទៅមុខមួយគ្នាបានអត់ចាសំខាន់សង្សារស្រីគាត់ហ្នឹងគឺរៀថយទៀតឥឡូវចេះទៅបងឯងកូនដែរតែបាយត្រូវសំខាន់បងឯងទៅនិយាយមើលសង្សារបងឯងសិនមើលចាចាមូលហេតុដែលគេរៀថយខាងស្រីពូលីនជាងកាអាចនឹងមើលទៅកាយវិការរបស់គាត់រៀងមើលទៅតាមម៉ែឪដែរគេមិននេះចាគេមិនមកធរមួយយើងបើយើងទៅតាមម៉ែឪគេដែរចាអញ្ចឹងវាសំខាន់លើបងឯងឯងបងឯងទៅនិយាយមើលខាងស្រីទៅចាចាអរគុណតោះសុំការជួយពីខាងលក្ខចាសុំការចូលរួមពីបងនេះហ่ะបងគាត់មិនគាត់តែកបានតាកតមកគាត់និយាយថាសង្សារគាត់ហ្នឹងគឺស្រឡាញ់គ្នាយូរហើយចាចាគាត់តាពីរអ្នកគាត់ហ្នឹងគឺអាសាឆ្លោះគ្នាដោយសារតែខាងស្រីហ្នឹងរអរឿងគាត់ខ្លាំងពេកហើយទៅបងស្រីហ្នឹង
និយាយទៅពីអ្នកគាត់ហ្នឹងគឺស្រីស្រឡាញ់ស្រីដល់ពេលហើយបងស្រីហ្នឹងក៏អត់សូវខ្វល់ខាងសង្សារគាត់ហ្នឹងក៏អត់សូវខ្វល់ក៏អត់ទេទៅប៉ុន្តែគាត់ឆ្ងល់ថាគ្រប់ពេលដែលគាត់ឆ្លោះគ្នាពេលណាក៏បងស្រីម្នាក់ហ្នឹងពេលខ្លះទៅចូលប៉ែតបានចឹងទេដួលម៉ូតូសាច់កម្មចាក៏ឆ្លោះគ្នាក៏វេទនាដល់ពេលហើយឲ្យម៉ាក់ខាងស្រីម៉ាក់សង្សារគាត់ហ្នឹងគឺគាត់តាក់តងមកឲ្យត្រូវគ្នាប៉ុន្តែគឺចិត្តគាត់រងថ្ងៃហ្នឹងគឺគាត់អស់ចិត្តនឹងស្រឡាញ់បងស្រីម្នាក់ហ្នឹងហើយតែបងស្រីនឹងគាត់ចេះតែតែមករំខានរហូតគាត់ពុតធ្វើនេះចៃតែឆ្លោះគ្នានឹងអីគេដូចអីគេប្រចាំបងសង្សារគាត់នឹងលេខខមមិនជាមួយអ្នកផ្សេងអូហើយរឿងឆ្លោះគ្នាមួយគេចាហើយដល់ពេលឆ្លោះគ្នាហើយធ្វើល្បិចគាត់ដួលចូលប៉ែតអីទៅខ្ញុំខំដួលមែនទេណាគេលួអាណាទៅល្បិចណាចាហ่าអញ្ចឹងអត់ទេប៉ុន្តែលោកណាក៏ចង់ដែរបងឆ្លោះគ្នាលោកណាគឺអញ្ចឹងរហូតបានមិនចូលប៉ែតទេក៏ដួលម៉ូតូដែរធ្វើពុតឈឺនេះឈឺនោះចឹងទៅអូសាគ្រីពុតគ្រីដួលម៉ូតូឯអូនចេះណាគេធ្វើពុតដួលមិនទេសាច់ឆៅឆៅអញ្ចឹងមានន័យថាគេក៏ស្រឡាញ់មែនធម្មតាចឹងចឹងអត់ទេខ្ញុំធ្លាប់មានពូម៉ាក់មួយចឹងធ្លាប់ធ្វើល្បិចចៃអត់ទេគេលួធ្លាប់ទេប៉ុន្តែមានពូម៉ាក់មួយលេសអេងស្គាល់គ្នាមួយគាត់អីចឹងណាហើយគ្រប់ពេលដែលគាត់ឈឺគ្នាមួយសង្សារគាត់គឺគាត់ល្បិចរហូតបើមិនកៀងម្ដងទេធ្វើនេះធ្វើនោះអ្នកខ្លះអញ្ចឹងមែនណាគ្នាឈឺទេអីអត់វាមិនដែរអ្នកណាទៅធ្វើកៀងម្ដងទេតែទាញចំណាប់អារម្មណ៍ពីដៃគូម្ខាងទៀតណាចង់ថាទោះបីគាត់ធ្វើអញ្ចឹងទាំងដែលគាត់ចង់ហាត់គាត់សំដែងចេញមកក៏ដោយគាត់ធ្វើល្បិចក៏ដោយគាត់ចង់បានចំណាប់អារម្មណ៍មិនក៏ដោយតែចង្កោមវាមានតែមួយទេដោយសារអីហាត់អីបានគាត់ធ្វើអញ្ចឹងគឺដោយសារតែការស្រឡាញ់អានេះសម្រាប់អារម្មណ៍ខ្ញុំគិតថាគឺវាអញ្ចឹងគាត់ថាទោះគាត់ល្បិចគាត់សំដែងគាត់ធ្វើមិនគេដែរដើម្បីទៀមទាចំណាប់អារម្មណ៍ពីគេចង់ឲ្យគេទៅមើលហាត់ផងមនុស្សបើអត់ស្រឡាញ់ផងណាគេធ្វើអញ្ចឹងឬអីចាំងឲ្យឈឺសាច់ដើម្បីគេធ្វើអីចាថាមនុស្សអ្នកខ្លះគឺយកល្បែងអាសាច់ឈឺសាច់បច្ចកម្មសាច់កម្មមកកម្មមែនតើបាយប្រយ័ត្នមែនតើណាចាំថាចេះបើសិនជាវារឿងហ្នឹងវាដួលម៉ូតូដួលអីមែនមានស្អីទៅនេះគាត់ថាគ្រប់ពេលដែលឈឺគ្នាគឺអញ្ចឹងរហូតអញ្ចឹងបើសិនជាថ្ងៃណាមួយវាដួលម៉ូតូហើយវារបួសធ្ងន់មែនតើណាដល់ពេលយើងទៅតែគេទៅឲ្យខាងនោះគេគិតថាយើងសំដែងយើងលេងល្បែងឲ្យទៀតទៅហើយហេតុផលអីបានគាត់ចេះឲ្យឈ្លោះគ្នាចាខមមិនបងខមមិនជួងកាហ្នឹងឯងប្រច័នជួងកាខាងប្រុសនេះគាត់ថាគ្រាន់តែលេងខមមិនអញ្ចឹងប្រច័នស្រីចាអូហ្នឹងឯងតែចង់យល់ទេមនុស្សពេលខ្លះក៏គេធុញដែរយល់ទេរឿងដែរគាត់តែរឿងប្រច័នតិចចុះបើយើងធុញយើងកុំធ្វើទង្វើអញ្ចឹងទៅអញ្ចឹង Facebook ហ្នឹងបើគាត់លេងតែម្ដងឯងជួងកាឡាប្រច័នហ្នឹងមិនមែនគាត់ប្រច័នដល់តែលេងជាមួយមនុស្សស្រីគ្រប់គ្នាប្រច័នជួងកាមនុស្សស្រីវាអាចជាមុខសញ្ញាអីចឹងទៅចាបើប្រច័នជាមួយមនុស្សស្រីគ្រប់គ្នាបានដែរ block Facebook ចោលមិនលេងទេតែជួងកាម្នាក់ស្រីដែលគាត់ចេះតែលេងចេះតែអីមួយគាត់មុខសញ្ញាម្នាក់សូម្បីតែមើលមុខឆ្មាក៏គាត់ប្រច័នដែរតែឡែគេដែរគេលួឯងហ្នឹងចាឯងមើលមុខឆ្មាប្រច័នចាអានេះដល់ពេលវានិយាយចឹងអស់យោបល់ចាអត់ទេអានេះឥឡូវយើងនិយាយលេងសើចតែយើងបាយមកសាច់ការវិញដូចនិយាយមិនចឹងចង់ឲ្យហាគាត់ធ្វើអីក៏ដោយគាត់សំដែងក៏ដោយគាត់អីក៏ដោយទៀមទាចំណាប់អារម្មណ៍មិនក៏ដោយតែវាមានតែម្យ៉ាងទេហេតុផលរបស់គាត់ហ្នឹងគឺគាត់ស្រឡាញ់ហើយបើសិនជាមិនថាវាប្រច័នខ្លាំងពេកដល់ថ្នាក់គ្រាន់លេងខមមិនប្រច័នដែរក៏មើលមុខជាក៏ប្រច័នដែរអានោះអាគីលូគេលេងនិយាយឯងតែចង់ឲ្យហាគាត់ដល់លេងខមមិនប្រច័នដែរចង់ឲ្យបែងសាកមកមើលខ្លួនឯងវិញសិនមើលថាការប្រច័នរបស់គាត់នឹងគាត់ប្រច័នជាមួយនឹងមនុស្សស្រីគ្រប់គ្នាឬក៏មិនហីការលេងជួនកាលយើងវាលេងពាក្យសម្ដីទៅគេម្ខាងនោះដែរអញ្ចឹងទៅហ្នឹងហើយយើងវាអាចនឹងបោះស្ពានដែរអញ្ចឹងទៅជួនកាលម្នាក់ស្រីនោះគឺជាមុខសញ្ញាអញ្ចឹងទៅធ្លាប់ញ៉ែបែងមកពីមុនអញ្ចឹងទៅហើយដល់ពេលសង្សារឃើញអញ្ចឹងទៅវាខ្លាចទៅបាត់វាខ្លាចចេះអារម្មណ៍អញ្ចឹងវាចេះតែកើតមានហ្នឹងអញ្ចឹងបើសិនតែស្រឡាញ់គ្នាហើយក៏មិនចង់បាត់បង់គ្នាទេយើងថយម្នាក់បន្តិចហើយម៉ែឯងក៏មានអារម្មណ៍ថាពេលដែលខ្លួនឯងចង់បាយខាងស្រីធ្វើអីក៏ខុសហ៎ជួនកាលគាត់នឹងខុសមែនគាត់លេងខមមិនទៅបែបអញ្ចឹងអញ្ចឹងអាពាកសម្ដីលេបខាយឌឺដងឬក៏ជាមុខសញ្ញាមែនអីចឹងទៅអញ្ចឹងមិនឆាំថាតើគាត់ទេតែខ្ញុំក៏ខឹងដែរបើសិនជារឿងនឹងវាអញ្ចឹងមែនហ្នឹងហើយជួនកាលវាក្នុងខមមិនរបស់គាត់វាសរសេរអីពីលើសពីនឹងទៀតទៅចាហ្នឹងហើយឆ្លើយតបអីទៅចាគ្រាន់ផុសរូបឲ្យគេខមមិនថាស្អាតបេប៊ីឲ្យចូលខមមិនមែនថាអរគុណបេប៊ីនឹងខុសដែរតែអ្នកខ្លះអត់ចប់ត្រឹមហ្នឹងទេហ្នឹងហើយតែយើងនិយាយនេះអត់ដឹងថាក្នុងលក្ខខណ្ឌរបស់គាត់ហ្នឹងតើខាងស្រីហ្នឹងប្រច័ននឹងបែបដូចមនិតនិយាយមែនឬក៏ប្រច័នគ្រប់ប្រភេទដូចគេលូនិយាយគាត់មើលមុខឆ្មាក៏ប្រច័នដែរអាហ្នឹងវាតែហាក់បើនៅស្រឡាញ់គ្នាក៏គួរតែនិយាយគ្នាសិនដែរតែបើគាត់នៅតែស្ដាប់អត់បាននិយាយគ្នាស្ដាប់អត់ចូលទេវាមានតែតាមដំណើររៀងៗខ្លួនហ្នឹងឯងចា៎អរគុណតោះសុំការជួយរួមបន្តទៀតចា៎នេះសុំការខមមិនមួយសិនពីខាងប្រេសមេបស៊ីបងឈ្មោះថាពៅសុភីមនេះគាត់ខមមិនរឿងដែលប៉ូលីនស៊ូមុនហ្នឹងហ៎ចា៎ក៏បែរថាចេះតស៊ូជាមួយគ្នាទៅហ្នឹងឯងហើយពីខាងប្រេសមេបស៊ីដែលគាត់បងវណ្ណៈពៅនេះគាត់ខ្ញុំស្រឡាញ់គេ11ខែ15ថ្ងៃហើយតែមិនហ៊ានសារភាពសោះគួរធ្វើមិនទៅហ្នឹងហើយចាចាម
ស្រឡាញ់គេហ្នឹងគឺ11ខែ15ថ្ងៃហើយចុះគាត់មានសារភាពប្រាប់គេអត់បើគាត់ថាអត់ហ៊ានសារភាពប្រាប់គេហើយហ្នឹងគាត់ហ៊ានហងហ្នឹងហើយចាបាយសារភាពទៅឲ្យវាអត់ហ៊ាននឹងចង់និយាយថាអញ្ចេះអត់ហ៊ាននឹងវាថាត់ក្នុងកលៈទេសៈបែបណាចា៎ដោយម៉ែឯងជាអ្នករួមការងារជាមួយគ្នាឬក៏មើលតែខាងស្រីចា៎ហើយអញ្ចេះឥឡូវយើងឧទាហរណ៍ប៉ូលីនណានេះសម្រាប់ថាដល់ពេលខ្ញុំជាក់ស្ដែងអញ្ចឹងណាបើសិនជាខ្ញុំចាប់អារម្មណ៍ទៅលើអ្នកណាម្នាក់ដែលជា team ABC នៅក្នុងម៉ោងការងារនេះមនុស្សដែលឈានចូលដល់វ័យស្នេហាមិនចាំតើតែអ្នកឯងសារភាពទេគ្រាន់តែចេញទង្វើឲ្យគ្រាន់តែចាប់អារម្មណ៍គឺភាគីម្ខាងទៀតហ្នឹងគេអាចដឹងហីគាត់តែចាប់អារម្មណ៍លើគ្នាឥឡូវថាខ្ញុំហើយនឹងគីលូអញ្ចឹងអូយគេដូចទៅទីហោដូចទីហោណែអូយទីហោអញអញវាអាចទេចម្រើនទៅចាហ្នឹងឥឡូវទីហោថាខ្ញុំហើយចម្រើនចម្រើនមានអារម្មណ៍ចាហាចម្រើនចង់មានអារម្មណ៍បែបស្នេហាមួយខ្ញុំអីចឹងទៅក៏ប៉ុន្តែចម្រើនអត់សារភាពទេតែសួរថាបើសិនជាចម្រើនគ្រាន់តែមានអារម្មណ៍ចម្រើនវាទង្វើចេញមកដឹងថាដូចស្រឡាញ់ខ្ញុំណាមិនបាច់ចម្រើនសារភាពទេខ្ញុំដែលជាពីម្ខាងទៀតហ្នឹងក៏អាចដឹងដែរតែអញ្ចឹងគេចង់បានពាក្យសារភាពទេអេចង់បានពាក្យសារភាពតែនេះយើងចង់និយាយបែបលក្ខណៈអញ្ចេះសិនបើឯងមើលតែសកម្មភាពរបស់គេមិនដែរប្រយ័ត្នតែគេធ្វើមិនដឹងណាប្រយ័ត្នតែគេបើគេមួយទៀតបើដឹងហើយធ្វើមិនដឹងអាហ្នឹងអត់អីទេគេយល់ថាយើងស្រឡាញ់គេក៏យល់ថាយើងកំពុងតែលួចស្រឡាញ់គេដែរតែបើមួយទៀតគេព្យាយាមបង្វែរស្ថានភាពដូចយើងព្យាយាមតែធ្វើអីចាញ់បែបលក្ខណៈស្នេហាមួយគេក៏ប៉ុន្តែគេទៅគិតនៃផ្សេងអាហ្នឹងតោះតើបើឯងមើលនៅក្នុងស្ថានភាពហ្នឹងដែរតើភាគីម្ខាងទៀតហ្នឹងគេមិនហិចឲ្យសើបគេផងប្រយ័ត្នសារភាពគេមានសង្សាហើយឬក៏មិនអីអញ្ចឹងទៅគេអាចចាប់អារម្មណ៍យើងធម្មតាអញ្ចឹងបានថាហ្នឹងបើសិនជាយើងចាប់អារម្មណ៍គេហើយភាគីនិយាយទៅមនុស្សដែលចូលឈានចូលដល់វ័យស្នេហាបើសិនជាម្ខាងទៀតចាប់អារម្មណ៍ខ្ញុំជឿថាម្ខាងទៀតក៏អាចដឹងខ្លះដែរអញ្ចឹងបើឯងមើលទង្វើគេបកមកយើងវិញមិនដែរហើយយើងស្ទាបស្ទងតាមហ្នឹងទៅថាគួរសារភាពឬអត់ចាប់ប្រយ័ត្នតែគេធ្វើបង្ើកន្តើយើងទង្វើទៅគេវាបែបស្នេហាគេទង្វើមកយើងវាបែបផ្សេងអាហ្នឹងសារភាពទៅវាបានតែមកខុយឯងសុខចិត្តរក្សាការស្រឡាញ់ហ្នឹងទៅវាសប្បាយចិត្តជាងហ្នឹងហើយជាយើងមើលមុខគ្នាវាមិនត្រង់ទៅថ្ងៃក្រោយហ្នឹងហើយឆ្លងដែរហេតុអីនៅពេលដែលគេសារភាពដាក់គ្នាទៅវិញទៅមកហើយដូចជាមើលមុខគ្នាលែងទៅចំអញ្ចឹងគេអៀនគ្នាហ្អញអត់ទេអ្នកខ្លះបើសិនជាសារភាពទៅឥឡូវខ្ញុំឲ្យប៉ូលីនហ្នឹងហើយយើងសារភាពឲ្យចាស់ហាប៉ូលីនក៏មានចិត្តមកលើខ្ញុំនេះស្រឡាញ់ប៉ូលីនហ្មងអាហ្នឹងវាអត់ហ៊ានមើលមុខគ្នាអត់សូវនិយាយមួយគ្នាវាបែបលក្ខណៈអៀនវាបែបស្នេហាតែបើសិនជាថោថាប៉ូលីនសារភាពមកលើខ្ញុំតែខ្ញុំនេះប្រកែកដាច់ខាតហ្មងអាហ្នឹងមិនមែនត្រឹមតែមើលមុខគ្នាចាំទេណាបើសិនជាមិត្តរួមការងារគឺបែបឈប់មកខាងទៅមកខាងហ្មងហ្នឹងហើយបែបមកខាងឈប់មកខាងនៅហ្មងហើយធ្វើការចុះសម្រុងគ្នាទេហ្នឹងហើយនេះថៃបងចាអ្នកមិញម៉ែងនិយាយហ្នឹងហើយមើលទៅគេក៏មានចិត្តលើខ្ញុំដែរពេលខ្លះគេក៏ប្រច័ណ្ឌដែរខ្ញុំមិនហ៊ានអូយចាបើគេមានចិត្តលើយើងដែរហើយគេអត់សង្ឃាផងអូនដាក់ឲ្យវ៉ាប់ទៅហ្នឹងហើយកុំទុកយូតែទុកយូវាផ្អោវាមិនឡាយសាច់កោអាំងមកតែបងសាច់កោអាំងចលក់ទៅគ្រឿងដាក់ចិត្តមកឲ្យសុខចិត្តធ្វើភ័យធ្វើចឹងហ្នឹងយ៉ាគេស៊ីបាត់ណាចាហ្នឹងហើយចាហ្នឹងហើយសុំខមមិនពីខាងព្រៃមិនស្ដាប់បើយើងនេះឈ្មោះថាបងច័ន្ទជាងបបជាងបុកមែនអ្ហាតែគេនិយាយបោជាងអូអមអាចចាគាត់ថាបាត់កណិការច្រើនថ្ងៃបដូរវេនកណិការមានទេពកសោផ្ដល់យោបល់ដោះស្រាយបញ្ហាជាងគេក្នុងធីមណិតគីណិតលូដូចទៅទាំងកែទាំងគោកពេកហើយ sorry និយាយត្រង់អូយបងអើយ I'm sorry បងនឹងនិយាយថាទាំងគោកទាំងកាចាក់ទីលវាយណែប្រិមត្តខ្ញុំស្នេហាមួយទៀតខ្ញុំឲ្យគេលូខ្ញុំប្រាប់ហើយថាកណិការគាត់ជំនាញគាត់បែបគាត់សេងខ្ញុំឲ្យគេលូនេះបានតែឡប់ឡប់ទៅណាទៅបិមៃជេអញ្ចឹងទេមីតណាប់អឺអត់ទៅទៅអត់ទេអាគីលូខ្ញុំដឹងខ្លួនចេះឯមួយអត់ទេលោកគ្រូចេះមិនដឹងកើតហ៎អឺហ្នឹងឯងតារាមឆ្កែកើតអាគីលូអត់ទេចាំចេះធម្មតាមើលបែប professional ពេកអ្នកដែលគាត់ទទួលយើងយោបល់កើតទេបងអើយខ្ញុំមិនអាគីលូអត់កើតទេអញ្ចឹងថាបើគេស្រួលស្ដាប់ងាយយល់ងាយស្ដាប់ងាយអត់បត់ចាចាហើយក៏មិនទទួលស្គាល់ការពិតខ្លះដែរចង់ទៅ discredit អាកានិកាទៀតមែនហើយបើប្រហែលគេប្រាប់ថាអញ្ចឹងហើយទទួលស្គាល់អញ្ចឹងថាយើងវាសាច់ការមិនកើតទេវាបានតែប្លេប្លើអញ្ចឹងទេតុងតុងគឺចាប់អត់ជាប់ទេអញ្ចឹងគឺធ្វើមិនកត់បានតែតោនសុំសំណួរបន្តតែចង់ក្រោយនៅក្នុងឆ្នាំងសົບតដែលហ្នឹងហើយនេះពីខមមិនហ្មងហ្នឹងចាធួប៊ីក៏បានខមមិនថាយំមិញយកសពឃើញពស់ពស់សំខាន់ចេះពេលបើយកសពឃើញពស់ហ្នឹងបើឲ្យមានបន្តយកសពឲ្យពស់នេះចាក់អត់បើអត់ចេះតែគឺអត់ដល់គ្រូអត់ដល់គ្រូជួនកាលក៏ថាយកសពឃើញពស់ក៏រត់យកពណ៌ទៅវាយតិចបើវាយពស់ហ្នឹងងាប់មានន័យថាអត់បានទេតោនតទៀតតទៀតចាហ្នឹងហើយបងស្វាយសុផាន់ម៉ៃខ្ញុំឆ្ងល់ខ្ញុំញ៉ាយអ្នកណាមិនបានសោះចាម៉ៃអត់តិចនិចស្ទើរតែញ៉ាយគេបែបវាមិនដល់ពេលចូលតាឃើញនារីម្នាក់នេះនារីម្នាក់ណាម្នាក់តែវាយរៀងចាប់អារម្មណ៍ហេអូមានសង្សារនៅប៉ះគេមិនដឹងទេប៉ះខ្ញុំ
ឆ្កួតនេះគេសាមានតិចណាស់ចឹងញ៉ែញ៉ែញ៉ែស្រួលអត់ទេបងគាត់និយាយចឹងហេអូនឯងមានសង្សារនៅខាងស្រីគេតបវិញម៉ាក់អញឆ្កួតទេអានេះអមណិតចានេះអត់ទេបងមនុស្សស្រីចឹងដល់បានហើយណារីមស្ដាយ Taylor នេះគាត់ទោះតែចែកខ្ញុំធ្លាប់សារភាពស្រឡាញ់អ្នកជិតខាងគេអត់ស្រឡាញ់ខ្ញុំខ្ញុំរើផ្ទះចឹងខ្វះទេពេចឹងហ្នឹងបងអូយបងអូយបងឯងចាំអញទៀតប៉ាមកបាយហើផ្ទះគាត់ថាមិនទៅបាយប្រាប់ហាត់ផងគាត់មែនទេលោកគាត់នៅតែជួលឯងចឹងហ្នឹងអូគាត់ថាភាពស្រឡាញ់គេដល់ត្រាក់លើផ្ទះចៃអត់ទេដូចនិយាយចឹងអាការសារភាពហ្នឹងតាមពិតសំខាន់ណាស់យើងមិនមែនស្រឡាញ់គេភ្លាមយើងត្រូវតែសារភាពទេយើងត្រូវទៅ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 បើសិនជាស្នេហារបស់គាត់រៀងជ្រុលទៅមុនក្រោយគាត់គេដេញចេញដូចគ្នាកន្លែងការងារចាតែបើសិនជាមនុស្សដែលសារភាពហើយភាគីម្ខាងទៀតគេអត់អាចទទួលយកបានអ្នកខ្លះខ្ញុំនិយាយមែនតើណាដល់ថ្នាក់លាឈប់ពីកន្លែងការងារទៀតក៏អាចថាបានដែរដៃលើគាត់ខមមិនថា7ឆ្នាំណាអូនចាហ្នឹងហើយឥឡូវសុំសំណួរស្នេហាបន្តទៀតពីខាងប្រិមស្ដាប់បើយើងគាត់តែកតមកសុំសួរតិចណាអូនអូនឯងអត់ទេគាត់ប្រដាំឲ្យសួរណាគាត់ថាគាត់បានតែចាចាំបាញ់យីអាអត់ទេតោះពុកវារមវាអោយពីក្នុងអោវាអោយបើអូចង់សួរគេអូប្រាប់គេថាវាដោនហ្នឹងហើយគាត់សុំសួរតិចដូចខានវាដោនគាត់ចែគាត់ហ្នឹងគឺបានស្រឡាញ់គ្នាមួយសងសាគាត់ហ្នឹងបានរយៈពេល3ខែហើយគាត់ថាគាត់ជាមនុស្សដែលអត់សូវអើនេះឥឡូវជប់សិនគេលោកពីខានប្រាប់មួយទៀតគាត់ប្រាប់ថាអញ្ចឹងបើសារភាពប្រាប់គេហើយតែគេអឺតែគេអត់ស្រឡាញ់តើគូលេងឆាតអស់គេ reply ឆាតមកហ្នឹងសំខាន់ឲ្យគេ reply បងឯងចេះបើគេថាមិនស្រឡាញ់ហ្នឹងគេនៅ reply មកឯងអូខ្លាចបានទៅសំខាន់គេនៅ reply យើងបងអញ្ចឹងមានន័យថាគេក៏មានចិត្តដែរបើគេឈប់reply ឆាតមកឯងបានវាជារឿងធំចេះស្រីខ្លះគេលេងច្រឹកទេហ្នឹងហើយហ្នឹងហើយអរគុណដែលសុំអរគុណសំណួរមួយសិនពីខាងប្រិមិត្តអត់ទេខាងផ្នែកបងបរោះ Styler នារី Styler បន្តតិចមកគាត់ប្រហែលថាចេះទង្វើគេធ្វើដោយស្រឡាញ់យើងខ្លាំងអញ្ចឹងតែចុងក្រោយគេស្រឡាញ់ប្រុសដូចគ្នាអូហ្នឹងហើយបងសំរើផ្ទះចាញ់ហ្មងបងរើសំបងអើយចាហ្នឹងហើយនេះសំសំណួរមួយសិនពីខាងប្រិមត្តយើងគាត់តាក់តងមកណារឿងនេះរឿងអឺគាត់ថាគាត់អត់ដឹងថាដែលមានអ្នកណាដែលជាប់ធ្លាប់ជួបរឿងដូចគាត់អត់ទេបងសួរចឹងមានន័យថាស្នេហាបងចម្លែកអត់ដឹងទេតែអញ្ចឹងគាត់ថាសួរខ្លួនឯងមែនសួរឲ្យធ្វើញ៉ាំមិញគីឡូព្រឹងលោកចម្រើនគ្មានអ្នកនេះតាក់តងទេមានតែគីឡូទេតាក់តងថ្ងៃតាមឆាតហ្នឹងហើយនេះសំពីខាងប្រិមត្តយើងតាក់តងមកហ្នឹងគឺខាងបងប្រុសទៅតាក់តងមកសំសួរបន្តិចណាព្រោះដោយសារតែគាត់ជាអ្នកស្រឡាញ់វិស័យកីឡាអញ្ចឹងណាមនិតហ្នឹងហើយហើយគាត់ស្គាល់គ្នាមួយសង្សារគាត់តបោនោះគឺដោយសារគាត់ទៅមើលបាល់នៅសាលអូឡាំពិកចា៎បាទហ្នឹងហើយហើយពេលដែលគាត់ទៅនោះគឺគាត់ទៅជាមួយគ្នាគាត់មកក្រុមហើយខាងសង្សាររបស់គាត់នឹងទៅ2នាក់ហ្នឹងហើយ2នាក់ហើយនិយាយសង្សាររបស់គាត់ថាស្អាតហ្មងហើយពេលហ្នឹងញ៉ែបានញ៉ែបានតែពេលហ្នឹងមែនមែនទេដោយសារពេលហ្នឹងបាយចុះទៅធ្វើមិនញ៉ែគេហ្មងឬក៏មិនគាត់ໄປលុបយកមកលុបអង្គុយចិត្តគ្នាចាអាហារយើងចាអាហារអង្គុយ start គេមិនប្រកាន់ថាណាគេទេអញ្ចឹងពេលខ្លះយើងដើរតួយើងធ្វើខ្លួនឯងជាសភាពបរិសុទ្ធអញ្ចឹងទៅយើងក៏ប៉ិតគ្នាយើងបន្តិចទៅសុខចិត្តផ្ដោតបន្លោះឲ្យគេអញ្ចឹងណាគេខើញអញ្ចឹងវាក៏ជាទង្វើដែរជាចម្រើនអាហ្នឹងមកចំណាយតែគាត់ថាអញ្ចឹងពេលដែលគាត់ស្គាល់គ្នានឹងដស្អីគាត់ថានៅពេលដែលមើលបាននឹងគឺគាត់ដើរមកនឹងគឺខាងមនុស្សស្រីនឹងគាត់ដើរគាត់អង្គុយមុនហើយបងប្រុសនឹងមកគាត់ដើរមកជាន់ជើងហើយម្នាក់ស្រីនឹងហើយគាត់ថាឲ្យថាស្នេហាយើងកើតឡើងពីការជន់ជើងណាបងទៅពេលឲ្យខាងស្រីនឹងថាមិនលោកអាចបើកភ្នែកទេហ្នឹងហើយថាអញ្ចឹងបងប្រុសនឹងថាយុទ្ធក្នុងចិត្តគាត់ថានេះមេអ្នកស្រីនឹងសំដីឆ្លើយមួយពីរអញ្ចឹងគាត់ក៏តបទៅវិញថាគាត់មិនមែនមានចេតនាតែមានមនុស្សហ៊ុញតមកពីក្រោយអញ្ចឹងណាហើយក៏តាំងពីពេលហ្នឹងមកបងប្រុសនឹងគាត់ចាប់ដើមចាប់អារម្មណ៍ហ្នឹងហើយគាត់ថាគាត់តាមស្រឡាញ់យឺតគឺតាមម្នាក់ស្រីនឹងតបោណាអត់មានអារម្មណ៍ស្រឡាញ់ទេតែមិនបើស្គាល់តែគេហ្នឹងមែនទេចង់ថាចេះយឺតគឺពេលនៅក្នុងស្ថានហ្នឹងគាត់ថាព្យាយាមតាមម្នាក់ស្រីនឹងរហូតហ្មងតែពេលសួរចុះសួរឡើងនៅពេលដល់កន្លែងម៉ូតូនោះគឺម្នាក់ស្រីនឹងគឺត្រូវជាមិត្តភក្តិបងប្អូនគាត់អញ្ចឹងហ្នឹងហើយអញ្ចឹងក៏បងប្រុសនឹងគាត់ក៏តបោណាក៏អត់គិតថាស្រឡាញ់ទេប៉ុន្តែសំខាន់នឹងគាត់ចង់ដឹងថាម្នាក់ស្រីនឹងមិនដែរគ្រួសារគេត្រឹមត្រូវអត់ឲ្យមួយពីរអញ្ចឹងបាទសំដីឆ្លើយមួយពីរអញ្ចឹងណាព្រោះជាគាត់ជាជើងគេហើយមកខ្ជិលអត់ទេតែគាត់ថាមិនក៏មិនប្រាប់មកអញ្ចឹងណាហើយក៏ព្យាយាមសួរនាំចុះសួរនាំឡើងទៅយូរទៅក៏គាត់ថាគាត់នឹងអស់កលាអីចឹងថាធ្វើបាបម្នាក់ស្រីហ្នឹងលៀបថាយើងខាងប្រុសហ្នឹងញ៉ាយខាងស្រីហ្នឹងឲ្យស្រឡាញ់ហើយគាត់បោះចោលហ្នឹងអញ្ចឹងស្រីអញ្ចឹងអញ្ចឹងគាត់ចង់ដឹងថាមានអ្នកណាធ្លាប់ដូចគាត់អត់ហើយនៅពេលដែលឆាតចុះឆាតឡើងឆាតចុះឆាតឡើងគាត់ថាមិនមែនស្អប់គេឥឡូវចាប់ដល់ស្រឡាញ់ជីវិតមកគាត់បានហ្នឹងហើយសាប់មុខចង់ចាប់ឥឡូវគាត់ចង់ដឹងថាគាត់ធ្វើពីមុនហ្នឹងមកមកមិនដែរអញ្ចឹងណាកំណត់បើគាត់នឹងវាអាក្រក់ពេកឬក៏មិនហើយរឿងហ្នឹងឥឡូវគាត់គួរតែនិយាយប្រាប់សង្សារគាត់អត់ថាពីគោបំណងគាត់ពីមុនមកមិនអញ្ចឹងព្រោះគាត់អត់ចង់លាក់នៅថាជួបគ្នាដំបូងអញ្ចឹងចង់យកឲ្យរឿងដែលគាត់
ចាប់ដើមមិនមិនអីមួយសង្សារនេះយកទៅនិយាយប្រាប់សង្សារគាត់ពីខាងចិត្តចាំមិនដូចអត់មានអីចាំមិននេះទៅអីបើសំខាន់ឥឡូវមកឯងស្រឡាញ់គេមើលថែគេហ្នឹងហីចាបើសិនជាឥឡូវស្រឡាញ់គ្នាហើយទោះបីនិយាយទៅខាងស្រីខ្ញុំជឿថាខាងស្រីក៏មិនខឹងអីណាដែរអានេះហ្នឹងឯងបែបសើចវាថាអីប្រវត្តិស្នេហាអូនឯងហីអូនឯងហ៎បងកាលហ្នឹងបងបងខឹងអូនឯងណាគ្រាន់តែជន់ជើងបន្តិចអូនឯងធ្វើជេរធ្វើអីអញ្ចឹងទៅនិយាយទៅវាធ្វើអារម្មណ៍ល្អមកវិញវាអាចនឹងអញ្ចឹងអើយតែគិតច្រើនហើយបងឥឡូវចាំហៅបច្ចុប្បន្នបច្ចុប្បន្នរបស់យើងមិនដែរបើសិនស្រឡាញ់គ្នាហើយជាយើងធ្វើល្អល្អមួយគ្នាថែគ្នាទៅវាមិនមែនអីជាបញ្ហាទេបើប៉ាហើយម៉ែខ្ញុំនេះកូនឡើង7នាក់អីពេលគាត់និយាយប្រវត្តិគាត់កថាការម៉ាក់ខ្ញុំនៅទូចហើយប៉ាខ្ញុំទៅហៅពេលហ្នឹងម៉ែស្រឡាញ់ប៉ាអីទេអឺប៉ាខ្ញុំកថាគាត់ស្រឡាញ់ម៉ែខ្ញុំទេហើយបានកូនដល់7នាក់អឺអញ្ចឹងបានថាណាហើយពេលខ្ញុំសួរថាចាំមិនបានប៉ាឯងហើយម៉ែបានការមួយគ្នាថាតែអុយប៉ាទៅរកតែក្តាមម៉ែឯងដើរតាមអញធាក់ធ្លាក់ទៅលើភ្លឺស្រីឯងគាត់ទៅតាមអូដូចម៉ាក់ខ្ញុំឯងក៏អត់មានអារម្មណ៍អីផងចាហ្នឹងពេលគាត់និយាយទៅវាដូចរំលឹកអតីតកាលរបស់គាត់មកវិញហ៎អញ្ចឹងចង់ទាញទៅរឿងនេះថាវាអញ្ចឹងដូចតែគ្នាគ្មានអីគាត់ថាដបងបងខាងខ្លួនឯងរបៀបថាគ្រាន់តែប៉ះតិចតួចសោះជេអញ្ចឹងទៅតាមពិតចង់យកលេងសើចតែឥឡូវស្រឡាញ់មែនតើជាខាងស្រីគាត់ខឹងឯងចង់គាត់ថាបើជួបគ្នាហើយធ្វើអីល្អល្អដាក់គ្នាទៅវាមានតែអីចាអរគុណសម្រាប់ចេះសម្រាប់ចានេះសុំខមមិនមួយសិនមកអញ្ចឹងពីខាងបងដារីនស្តៃលើគាត់ខមមិនរឿងគាត់តបន្តិចទៀតទេគាត់ប្រាប់ថាចេះអត់ដុតរឿងហ្នឹងទេប៉ុន្តែគាត់ប្រាប់ថាគាត់ដឹកឃើញម្ដងណាគឺឈឺផ្សាពេលហ្នឹងបងបងឈឺអីបងមិនមែនគេមិនទទួលបងឯងគេទៅជួបស្រីផ្សេងណាបងមកគេស្រឡាញ់ប្រុសហ្នឹងហើយចាបងធ្វើមិនគាត់ប្រាប់ថាចេះគេលូនៅឲ្យស្ងៀមស្ដាប់គេនិយាយសិនចេះកុំចេះតែចូលកាត់គេពេកហ្នឹងមិនស្ងៀមគ្នាមិនបានធ្វើស្អីផងនឹងអង្គុយស្ងៀមយុវជនកំពុងស្ពើគឺជារឿងធម្មតានៃសេចក្តីស្នេហាគឺខ្ញុំសូមសរសើរស្នេហារបស់គាត់បើហ៊ានសារភាពចាអរគុណនឹងឲ្យសូមសម្រាកឯងចាំមិនិតចាសម្រាកទៅខ្ញុំលក់បានណាលក់ឯងចាខ្ញុំលក់ឯងប្រេងឆាញ់លក់អត់ពីកេះហីអូខ្ញុំតែបានយកលេខជ័យ3ដបព្រឹកហ្នឹងចាហ្នឹងឯងអត់ហើយបានដល់3ដបចាអត់ទាំងខែលក់ចាប្រហែលស្ដាប់មានតែមកទិញលេខជ័យពីខ្ញុំមកនៅលេខជ័យហ្នឹងត្រូវឲ្យខ្លាំងនិយាយចឹងគាត់មិនដឹងកំប៉ុងឯងទៅចាគាត់ថាទិញមិនទាន់ដឹងថាស្មៅសមុទ្រនឹងត្រូវអីផងឲ្យទិញម្ដងដល់អត់ទេប្រមិត្តមិនមែនទិញតែសិនទិញតែសិនទេជួងកាគាត់ទុនលមួលេងអត់គាត់ប្រើញោលេខជ័យឯងគាត់បចោហើមពោះចាអត់ទេប្រមិត្តដឹងនិយាយញោលេខជ័យនឹងមានប្រមិត្តរបស់យើងគាត់តាក់តងមកសួររឿងគាត់មានបញ្ហាពេលគាត់គេងទៅវាចេះតែកសោយសាប់អាស័យដែរហ្នឹងឯងក្រុមការងាររបស់យើងដែរពេលគេងយសាប់ទៅក៏របៀបថាពេលនេះកធាក់កធាក់ទៅមកវឹបមកវឹបអីចឹងទៅខ្ញុំធ្លាប់ចឹងដែរក៏មិនខ្ញុំញ៉ាំញ៉ោលីឈីដែរតែញ៉ាំតែម្ដងពេលបាត់អាការៈហ្នឹងណានេះតែគាត់ជឿអាហ្នឹងមួម៉ៅក្តៅកាហាយយើងពងកេងលក់សួរពងកេងលក់កធាក់ទៅគឺវាភ្ញាក់អ្នកខ្លះដល់ភ័យស្ងាត់កេងលក់វិញណាតំមជឿការប្រើពេលកេងវិញ2-3ម៉ោងមិនបានកេងលក់ហើយនឹងអ្នកតែគាត់យប់ឡើងខកនោមកដាយប់នោមញឹកជាពិសេសចាស់ហាអ្នកដែលគាត់មានបញ្ហារឿងតម្រងនោមបែរដែលយើងនោមញឹកនឹងភាកច្រើនកាត់ទៅលើអំអំប្រផមកជំនួសដែលចូលទៅដល់វ័យ40ជាងហើយប្រហែលទឹកញោលីខ្ជិលនេះគឺជួយបានអ្នកដែលគាត់មានបញ្ហាខ្សោយកលៀនចាអ្នកមានបញ្ហាតម្រងនោមយើងនោមនោមញឹកនោមតោះហើយអ្នកខ្លះដល់ថ្នាក់ពេលដែលគាត់នោមតោះនោមទៅមានអារម្មណ៍ថាវាចេញនោមតិចតិចហើយវាទៅជាផ្សាទៅជាកាហាយអីវិញណាអាហ្នឹងប្រហែលប្រើញោលីខ្ជិលជាពិសេសអ្នកដែលគាត់នោមញឹកនោមតោះហើយញ៉ាំអស់តែម្ដងដំបូងហើយចាប់ផ្ដើមនឹងផលឧទាហរណ៍ថាមកយប់យើងអាចនោមទៅ7-8ដងវាកាត់បន្ថយមកសល់5ដង6ដងឬអ្នកខ្លះអាចត្រឹម2ដង3ដងឯងអាហ្នឹងវាអាស្រ័យទៅលើសុខភាពថាយើងវាមានបញ្ហាហ្នឹងមកយូរហើយនៅអញ្ចឹងណាអញ្ចឹងសម្រាប់អ៊ំអ៊ំឬក៏អ្នកមីងនិយាយទៅប្រិមត្តទាំងអស់អ្នកដែលគាត់មានបញ្ហារឿងតម្រងនោមនោមញឹកនោមទាស់គេងទៅអាស្រ័យសពកធៈដៃកធៈជើងខ្សោយកលៀនឯហ្នឹងប្រើញោលេខជ័យរបស់ ABC មកដបវាតម្លៃ$25ប្រិមត្តអាចប្រើបានមួយខែមួយដបហ្នឹងណាតាក់តងយកសេវាកម្មទាំងជូនដល់ផ្ទះឬក៏ឆ្ងល់ឡើងណាក៏តាក់តងមកសួរបានប្រិមត្តណាលេខទូរស័ព្ទបាទមណិត09929324ចាឬក៏អាចតាក់ទងកំងទិញបានតាមរយៈលេខទូរស័ព្ទបាទគីលូ0612234និង25 0612234និង25ឬក៏លោកអ្នកឯងហៅទិញបានគ្រប់សាខា$23ចាប់ពីកម្មវិធីយើងសូមពេលសម្រាប់មួយផ្លែតសិនបរិការទ្រីនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012-809-721គ្រូគុំងសមត្ថរបស់ស្ត្រីដែលជឿជាក់អគុវជាមួយនឹងបញ្ហារស្ត្រីបំបត្តិក្លិនធ្លាក់សនិងជំងឺពីមាសនោះគឺ Lady Secret Serum Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការរបស់លោកអ្នក